អូខេបាទសួស្តីពុកម៉ែមកណាស់ទីបាទឥឡូវយើងមានជាមួយនឹងដៃនសើមួយបាទតែនេះដូចមានរៀបដៃនសើដូចរៀបប្រគួយបន្តិចមែនទេបាទដៃគេកយអត់វែងហ្នឹងតែកន្ទុយខ្លួនធំណាស់កយណាគេទីត្រូវយើងសាត់អីគេបាទមានដៃនសើឯងក៏ផ្លូវគេឡើងដល់នេះអឺដល់កអូខេបាទវីដេអូយើងនេះប៉ុណ្្នឹងទេរៀបរៀបបាយបាយ